មស្វាគមន៍មកកាន់ Channel ឆ្នោតលៀបសំណាងរបស់ Admin ថ្ងៃនេះ Admin មានលេខតម្រុយល្អៗរបស់ឆ្នោតយួនសម្រាប់ចែកជូនពុកម៉ែបងប្អូននៅថ្ងៃទី22ខែ12ឆ្នាំ2025នេះដូចនេះ Admin មិនចង់ឲ្យចំណាយពេលវេលារបស់ពុកម៉ែបងប្អូនយូរតោះយើងមកតាមដានលេខតម្រុយរបស់យើងទាំងអស់គ្នាសម្រាប់លេខតម្រុយ2លេខមានលេខ07លេខ351សម្រាប់លេខតម្រុយអូស2លេខមានលេខតម្រុយទី1អូស00និងលេខតម្រុយចុងក្រោយអូស30សម្រាប់លេខតម្រុយ3លេខមាន5145 1គុណនិង374គុណសម្រាប់លេខតម្រុយថ្ងៃនេះ admin សូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសំណាងល្អទាំងអស់គ្នាហេងហេងមានលាភមានជ័យជាចុងក្រោយសូមកុំភ្លេចជួយចុច Subscribe និង Comment ហើយដាក់សញ្ញារូបកណ្ដឹងដើម្បីជួយផ្ដល់កម្លាំងចិត្តមកកាន់ admin ជាពិសេសងាយស្រួលតាមដានវីដេអូថ្មីនិងលេខតម្រុយល្អៗជាប្រចាំថ្ងៃជាមួយ admin សូមគោរពលាពុកម៉ែបងប្អូនពីខ្ញុំបាទ admin ឆ្នោតលៀបសំណាងសំណាងល្អទាំងអស់គ្នាសូមអរគុណ។